បាទ Bruno ប្រាប់ថាកុំបើចង់វាយគ្នាឯងដំបញ្ជូនទៅឲ្យត្រង់នេះវ៉ាន់ដាត្រង់នេះណាពេណាល់ទីបាទនាងពិនិត្យថាបាទបាល់នេះមិនសមកាតលឿងមួយបាទកាតលឿងទី2ស្មើនឹងកាតក្រហមបាទបាទនេះគឺជាកាយវិការមិនសមរម្យបាទ Bruno ប្រាប់ថាកុំបើចង់វាយគ្នាឯងទៀតបាទទាំងកាតទៀតឡើយបាទ Bruno ថាបាល់កំពុងឈ្នះកុំញ៉ៃញ៉ៃទៅធ្វើអញ្ចឹងខាតបាទចំណែកឯ Alisher នេះក៏បាទអញ្ចឹងមានរឿងពីរផនិតមិញមិញបានកាត់រឿងទី1អូយបាទច្បាស់ណាស់វណ្ណដាធ្វើបានល្អតែសំខាន់ផនិតអត់ប៉ះបាល់ទេមានមកប្លង់ទៀតពីខាងនោះល្អបើនិយាយពីរឿងបាល់ផនិតអត់ប៉ះទេអត់មែនអូប៉ះជើងបន្តិចបាទអញ្ចឹងរូបភាពបែបនេះគឺច្បាស់ណាស់បាទវណ្ណដាក៏ដួលល្អដែរបាទផនិតត្រង់នេះបាទគឺប្រឆាំងនឹងការសម្រេចចិត្តរបស់អាជ្ញាកណ្ដាលបាទចឹងកាត់ក្រហមប៉ុន្តែរឿងដែលសំខាន់មួយទៀតគឺផនិតបាទឆ្លោះគ្នាជាមួយមិត្តរួមក្រុមគ្នាឯងដូចជាកាយវិការវាយបាទទៅលើ Bruno អញ្ចឹងនៅក្នុងបាល់ទាត់សូម្បីតែវាយគ្នាឯងហ្នឹងក៏មានបញ្ហាដែរមានការរងការពិន័យដែរមិនមែនចាំតែឆ្លោះមួយក្រុមគូប្រជែងទេណាបាទសូម្បីតែការវាយគ្នាឯងឆ្លោះគ្នាឯងហ្នឹងក៏បានកាតក្រហមដែរបើសិនបើផនិតមិញអត់បានកាតក្រហមផនិតអាចនឹងបានកាតលឿងនៅពេលដែលឆ្លោះគ្នាជាមួយនឹង Bruno ហើយកំហុសរបស់ផនិតនឹងត្រូវគេយកទៅវិនិច្ឆ័យបន្ថែមទៀតថាតើនឹងត្រូវដាក់ពិន័យប្រមាណប្រកួតរឿងកាតក្រហម